នៅទស្សនារាល់ការតាំងពីពណ៌ស្នាដៃសិល្បៈបែបនេះគឺវាល្អដើម្បីឲ្យពួកគាត់ទទួលបាននៅបទពិសោធន៍ថ្មីៗពីការងារសិល្បៈរូបចល័តនេះគឺខ្ញុំចង់បង្ហាញពីរូបរាងមនុស្សមួយរូបគឺរូបហ្នឹងតំណាងដល់ប្រជាពលរដ្ឋដែលពួកគាត់រស់នៅជុំវិញបឹងទន្លេសាបហើយពួកគាត់ជាទូទៅគឺប្រកបរបរដោយការនេសាទត្រីឬក៏បបបាញ់អីផ្សេងៗចឹងទៅខ្ញុំរំពឹងទុកថាមិនថាភ្ញៀវជាតិឬក៏ភ្ញៀវអន្តរជាតិដែលគាត់បានមកចូលរួមទស្សនានៅការតាំងពិព័រណ៍សិល្បៈទាំងគំនូរទាំងចល័តនេះខ្ញុំសង្ឃឹមថាគាត់នឹងទទួលបាននៅបទពិសោធន៍ថ្មីពីចម្លាក់ឬគំនូរដែលសិល្បករបានបញ្ចូលនៅអត្តន័យនៅក្នុងចម្លាក់ឬគំនូរទាំងអស់ហ្នឹងសម្រាប់ចម្លាក់របស់ខ្ញុំគឺខ្ញុំចំណាយពេលរយៈពេលកន្លះឆ្នាំតែកន្លះឆ្នាំហ្នឹងគឺខ្ញុំឆ្លៀតពីការងារក្រុមហ៊ុនគំនូរជីវចលដើម្បីមកធ្វើវាហ្នឹងគឺធ្វើបានតែថ្ងៃសៅរ៍ថ្ងៃអាទិត្យទេអញ្ចឹងនិយាយមែនតើទៅអត់បានពេញកន្លះឆ្នាំហ្នឹងទេលំបាកដោយសារយើងឆ្លាក់ឈើដោយសារឈើនេះវារឹងអញ្ចឹងនៅពេលដែលយើងដាប់វាប្រកាសជាមានទៀតឬក៏ប៉ះដល់ភ្នែកឬក៏នៅពេលយើងដាប់ទៅវាអាចភ្លាត់ប៉ះដៃប៉ះអីហើយណាមួយឈើវារឿងធ្ងន់អញ្ចឹងយើងពិបាកកវលពិបាកធ្វើមែនទែនដោយសារវាធ្ងន់តាមធម្មតារាល់សិល្បករមុននឹងពេលដែលយើងចាប់ផ្ដើមរកកំណត់ធ្វើលើការងារអីមួយយើងត្រូវតែបញ្ចូលនៅកំណត់ឬក៏ជាសារមួយដែលសំខាន់នៅក្នុងការងារហ្នឹងបើមិនជាយើងធ្វើការងារមួយដែលលាតហើយมันមានអត្ថន័យបង្ហាញនៅក្នុងការងារសិល្បៈហ្នឹងគឺអត់សូវមានន័យទេអញ្ចឹងខ្ញុំគ្រប់គ្រងឬក៏ជួនកាលបានមកចូលរួមនៅទស្សនារាល់ការតាំងពីពណ៌ស្នាដៃសិល្បៈបែបនេះគឺវាល្អដើម្បីឲ្យពួកគាត់ទទួលបាននៅបទពិសោធន៍ថ្មីៗពីការងារសិល្បៈ